ណៃក្នុងថ្ងៃមុនញាតិខ្ញុំពតបលសាស្រ្តបានសិក្សាអំពីបរមត្តធ4ប្រការរួចហើយប៉ដែរនៅក្នុងបរមត្តធ4ប្រការចំណុចទី1វិញ្ញាអំពីចិត្តក្នុងថ្ងៃនេះខ្ញុំបកករណនាធ្វើនឹងការពង្រីកចិត្តនិងបន្តទៅទៀតប៉ុដែរនៅក្នុងចិត្តយើងស្អប់ថ្ងៃអ្វីដែលយើងដឹងរាល់ថ្ងៃហ្នឹងចិត្តរបស់យើង4យ៉ាងប៉ុ4យ៉ាងហ្នឹងចំណុចទី1ហ្នឹងគឺអកុសល ណ៎អកុសលគឺកថាចិត្តបាបយ៉ាងទៅហ្នឹងគឺជាចំណុចទី1ចិត្តរបស់យើងចំណុចទី2ហ្នឹងគឺអាចិត្តបොនដែលនៅព្រះពិតធម៌លោកហៅថាជាកុសលចិត្តអមិញអកុសលចិត្តមួយកុសលចិត្តមួយទី3ប៉ុ๊ទី3គឺកិរិយាចិត្តកិរិយាចិត្តនោះជាចិត្តដែលត្រឹមតែជិះធ្វើមិនមែនបាបមិនមែនបොនចិត្តរបស់ព្រះអរហន្តយ៉ាងទៅ អត់មានកាត់បាបតែបន្តដូចតថាជនយើងសពថ្ងៃហ្នឹងទេហើយចុងក្រោយនោះគឺវិបាកកច្ចិត្រវិបាកកច្ចិត្រហ្នឹងគឺជាផលដែលយើងបានធ្វើពីមុនមកឃើញរូបល្អរូបមិនល្អហ្នឹងដែលជាផលរបស់កម្មដែលយើងធ្វើពីជាតិមុនណាអ៊ីចឹងទៅលោកឲ្យឈ្មោះថាជាវិបាកកច្ចិត្រហ្នឹងមិនមែនថាយើងធ្វើហ្នឹងទៅទេហើយនៅក្នុង74យ៉ាងហ្នឹងដែរក្នុងថ្ងៃនេះខ្ញុំកណធាភិបនឹងលើកអំពីអកុសលជាតិមួយ តែថាអកុសលចិត្តនឹងមាន3ប្រភេទផ្សេងគ្នាបង3ប្រភេទផ្សេងគ្នាចិត្តទី1នោះគឺលោភៈចិត្តលោភៈលោភៈនឹងប្រែថាចង់បានឬក៏ថាស្រឡាញ់ជាប់ចំពេកប្រេះបានទាំងអស់បងដោយថាយើងស្រឡាញ់វត្ថុសកម្មភារៈស្រឡាញ់ទូរសាពស្រឡាញ់កុំព្យូទ័រឯការស្រឡាញ់ជាប់ចំពេកនៅក្នុងរបស់នឹងនឹងឲ្យឈ្មោះថាជាលោភៈចិត្ត អីទី2នោះគឺតោសកចិត្តប៉ុចតោសកចិត្តហ្នឹងគឺជាចិត្តដែលប្រទូថ្នាំងថ្នាក់ចិត្តដែលមិនពេញចិត្តមិនសបាយចិត្តចិត្តដែលខឹងក្រោធទាំងអស់ហ្នឹងគឺជាឈ្មោះនៃតោសកចិត្តដែលនៅពេលចិត្តនឹងឯងកើតឡើងហ្នឹងគឺយើងមិនសបាយចិត្តទេព្រោះថាវិការជាមួយនឹង ត ोम ណោះយើទៅមិនសបាយចិត្តចិត្តណាដែលមិនសបាយចិត្តឲ្យឈ្មោះថាជាតោសៈមធាការខឹងតាមក្រៅដូចដើមហ្នឹងហ្នឹងគឺជាតោសៈចិត្តឥឡូវចូលដល់ចិត្តចងក្រៅវិញប៉ុ๊អកុសលចិត្តហ្នឹងចងក្រៅឈ្មោះថាជាโมหៈចិត្តហើយโมหៈចិត្តហ្នឹងគឺជាចិត្តដែលវង្វេងនៅក្នុងអារម្មណ៍ដូចថាដែលយើងអង្គុយសមាសម័យពីនេះពីនោះមិនចាប់អារម្មណ៍ណាមួយឲ្យច្បាស់លាស់ចិត្ត มันនឹង nô ចិត្តដែលឃ្លែងឃ្លងចិត្តទាំងអស់ហ្នឹងឲ្យឈ្មោះថាជាមោហចិត្តដែលមោហហ្នឹងប្រែថាជាចិត្តដែលវង្វេងនៅក្នុងអារម្មណ៍มันបដៅទៅលើការជាប់ចំពាក់มันបដៅលើការខឹងក្រោធអីទេតែបដៅទៅលើការវង្វេងដោយທາງអង្គយស ማ ើសម័យមកមីមកមើអីចឹងទៅចិត្តប្រភេទហ្នឹងឲ្យឈ្មោះថាជាមោហមូលចិត្តឬក៏ថាហៅថាមោហចិត្តហ្នឹងណាក្នុងថ្ងៃនេះខ្ញុំជាអាត្មាភិទ្ធបង្រៀននៅ ចិត្តចំណុចទី1គឺអកុសលចិត្តដែលថាប្ររូបថាថ្មីអកុសលចិត្តនឹងទី1គឺលោភៈចិត្តណាទី2គឺតោសៈចិត្តចំណុចទី3នោះគឺអឺមោហៈចិត្តឬក៏យើងបឋានពាកមូលៈតោសៈមូលៈចិត្ត โมหะมูลจิตโลภะมูลจิตអីចឹងក៏បានដែរនឹងគឺជាអកុសលចិត្តដែលខ្ញុំកណាបានចូលរួមនៅក្នុងថ្ងៃនេះហើយនៅក្នុងថ្ងៃក្រោយញាតិញោមនៅបានសក្តាថាអេលោភៈនឹងមានអីខ្លះលោភៈនឹងមានប្រមាណប្រភេទមានប្រមាណយ៉ាងអីចឹងទៅណាក្នុងថ្ងៃនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបង